អ្នកប្រតិបត្តិការគុំគោះសូមអរគុណតាមនិមិត្តផលតាមបន្ទូល
ដើមគ្រប់គ្រប់គ្នាតោះហាក់ដូចនេI don't know.
មុនI'm not going to lie. I'm not going to lie. I'm not going to lie.
កូនទៅបងបងបាទ